កុំនិយាយរឿងស្រីមិនខ្ញុំខ្ញុំចូលចិត្តតែលេខទូរស័ព្ទម៉ានចាប់ម៉ានតលេខអុយឆាប់បាននឹងហ្មងច្រឡោះរឿងឆ្នាំទីម៉ានអីគាត់ទី2ណាចောင်းអាយមួយឆ្នាំឲ្យមកដល់ចាស់ចាស់ទីយ៉ោះអូអាណែបដៅឯងឯងរឿងចឹងឯងស្អប់ហ្នឹងតាអាណែបដៅចឹងឯងអ្នកស្អីស្អាតហ្នឹងតែថាដូចទឹកដូចអីដូចដូចស្គាល់ពីមុនចឹងហ្នឹងណាគំមិនរៀនឯងឯងរៀនឯង FL ឲ្យមកសួរឯងយើងដូចស្គាល់ស្គាល់គ្នាឃើញខំខំគួយមើលមកគេញយគេសួរបដោអាបាក់កាច់ឯងគឺមើលមើលម៉េអត់ទេមើលមកគេដើរគេដើរដើរទៅផាត់មកស្ទូដើរវិញមកសួរអីយ៉ាងស្គាល់គ្នាពីណាបងអ្នកហ្នឹងអង្គុយក្រោមដើមឆ្នោតហើយយើងទៅអង្គុយតាមមុនឯងថាកង់គេទុកចោលឯងមកទុកកង់ចោលក្រុមហ្នឹងគេទីតោអីអ្នកស្រីតាមសួរម៉េដើរមកសួរម៉េតាកង់ចោលដើរមកមកវិញមកអ្នកស្រីជីកង់ម៉េតែគេនៅពេញទៅឯងឃើញនៅពេញបុកគេនៅពេញទៅរួចថាមកបងគេទៅជប៉ុនធ្វើម៉េចឃើញនៅផុសគេចង់និយាយថានិយាយថាម៉េចដើមមកនិយាយគេដើមមកគេថាដូចផុសស្គាល់ពីមុនគឺទៅបងបានទី boy អត់ទេឯងមកវិញឯងទ្របឯងចេញឯងសុំ